ពលរដ្ឋបូរីកេឡាដែលរងគ្រោះដោយអំពើហិង្សាពីសំណាក់កងកម្លាំងអាជ្ញាធរក្នុងការបង្ក្រាបការពីចុងសប្តាហ៍មុនបានទាមទាររោគយុតិធម៌ទន្ទឹមគ្នានេះតំណាងពលរដ្ឋនៃសហគមន៍បូរីកេឡាបានជំរុញឲ្យក្រុមហ៊ុនផានអ៊ីមេចសងអាគីឲ្យបានគ្រប់10អាគីទៅតាមកិច្ចសន្យាដើម្បីបញ្ចប់វិវាទដីធ្លីដ៏រ៉ាំរ៉ៃអរយៈពេលជាង2ឆ្នាំមកហើយនេះលោកអ៊ុនឈិនរីកា ស្ត្រីមានផ្ទៃពោះនិងស្ត្រីសរសៃខ្ចីនៅសហគមន៍បូរីកេឡាដែលអាជ្ញាធរខណ្ឌ7មករារាជធានីភ្នំពេញបានប្រើកងកម្លាំងវាយឲ្យរបួសកាលពីថ្ងៃទី14ខែកុម្ភៈបានទាមទារឲ្យរដ្ឋាភិបាលរោគយុតិធម៌ឲ្យពួកគាត់និងចាត់វិធានការចំពោះក្រុមហ៊ុនផានអ៊ីមេចដែលមិនគោរពកិច្ចសន្យាក្នុងការវិនិយោគ តំណាងសហគមន៍បូរីកេឡាអ្នកស្រីឆៃកំហុនដែលទើបតែសម្រាលកូនបានប្រាំខែហើយដែលកំពុងសម្រាកព្យាបាលរបួសនៅក្នុងមន្ទីរព្យាបាលមួយថ្លែងថាអ្វីដែលពួកគាត់រងចាំគឺមិនមែនជំងឺរោគបណ្ដោះអាសន្នដែលសាលារាជធានីភ្នំពេញគ្រោងនឹងសង់ឲ្យពួកគាត់នោះទេបើសិនជាគាត់មិនធ្វើពីអគារនឹងទេគឺនៅតែមានការទៀនទាតវ៉ាលរហូតតែគាត់ធ្វើពីអគារនឹងគោរពនៅកិច្ចសន្យារបស់គាត់ ដូចគ្នានេះដែរសកម្មជនដីធ្លីនៃសហគមន៍បូរីកេឡាម្នាក់ដែលមានផ្ទៃពោះ8ខែហើយកំពុងសម្រាកនៅលើក្រេតពេទ្យអ្នកស្រីហាស់សុកចន្ទាមានប្រសាសន៍ថាគ្រូពេទ្យកំពុងតាមដានសុខភាពរបស់អ្នកស្រីនិងកូនក្នុងផ្ទៃយ៉ាងយកចិត្តទុកដាក់ពីយប់មិញគឺកូនខ្ញុំវាអត់បង្រាស់ហើយមានអ្នកការៈជំនឿតាមច្រមុះហើយដល់ពេលឥឡូវនេះវាចាប់ដើមកម្រើកដល់ហ្នឹងទៅទៀត ទូបីនៅមានការឈឺចាប់ដោយការវាយដំអ្នកស្រីហាស់សុកចន្ទាបានឆ្លៀតប្រាប់ឲ្យដឹងថាគន្លឹះនៃការបញ្ចប់បញ្ហានៅបូរីកេឡា គឺមានតែការជំរុញឲ្យក្រុមហ៊ុនផានអ៊ីមេចគោរពកិច្ចសន្យាមួយមុខគត់ខ្ញុំនឹងទៀនទានឲ្យអ្វីជាចុងក្រោយបំផុតគឺបញ្ហាផ្ទះពីព្រោះវាជាជំងឺរបស់ខ្ញុំមនុស្សម្នាក់ៗគឺត្រូវការផ្ទះតែបើសិនជាអត់ផ្ទះតើពួកខ្ញុំមានអីទៀតកាលពីថ្ងៃទី14ខែកុម្ភៈចំថ្ងៃមិគបូជានិងជាទិវានៃសេចក្តីស្រឡាញ់ផងនោះអ្នកបូរីកេឡាប្រាំពីរនាក់ ក្នុងចំណោមអ្នកបូរីកេឡាជាង100គ្រួសារបានរងរបួសខណៈកងកម្លាំងអាជ្ញាធរបណ្តេញពួកគាត់ចេញពីអាគារទី9របស់ក្រុមហ៊ុនផានអ៊ីមេចក្នុងនោះស្ត្រីមានផ្ទៃពោះម្នាក់ស្ត្រីទើបសម្រាលកូនពីរនាក់និងកុមារាម្នាក់របួសធ្ងន់ទាក់ទងនឹងបញ្ហានេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានថ្កោលទោសនៅថ្ងៃទី15ខែកុម្ភៈចំពោះអាជ្ញាធររដ្ឋាភិបាលកម្ពុជាដែលបានប្រើកងកម្លាំងលើសលប់វាយបង្ក្រាបប្រជាពលរដ្ឋនិងក្រុមអ្នកតវ៉ាសិទ្ធិលំនៅឋាននៅសហគមន៍បូរីកេឡាកាលពីថ្ងៃទី14ខែកុម្ភៈស្ថាប័នសិទ្ធិមនុស្សអន្តរជាតិមួយនេះក៏បានជំរុញឲ្យប្រទេសផ្តល់ជំនួយពិចារណាឡើងវិញនៃការផ្តល់ជំនួយដល់រដ្ឋាភិបាលកម្ពុជាខ្ញុំបាទអ៊ុនឈិន With You Azizi Serai រាយការណ៍ពីរាជធានីភ្នំពេញ